តោះអ្នកនរគ្នាថ្ងៃនេះដែរខ្ញុំមកធ្វើវីដេអូតាមគេមួយតោះឥឡូវយើងទៅមើលវីដេអូអាប៉ែនឹងទាំងអស់គ្នាជាដំបូងគេរត់ឡើងទៅលើហើយមានគ្នាគេឈរពីក្រោមមកគេលោតឡើងពីលើក្បាលតោះឥឡូវចាំមើលគេធ្វើទាំងអស់គ្នាមើលចូលលោតចូលទៅក្រោមបានទៀតលយប្រយលយប្រយហើយចាំមើលអាប៉ែនឹងលោតដល់ដីអ្នកនរគ្នាវាមិនដែលម៉ាណាលោតតម្លាក់ពីលើនឹងមកដល់ដីអ្នកនរគ្នាជុំដល់ដីមានតែគ្នាយើងចាំមើលខ្ញុំទៅសាកល្បងធ្វើតាអាប៉ែនឹង OK, let's go. តោះតោះឥឡូវយើងចូលមកដល់ហ្គេមហើយតោះយើងរត់ទៅលើទាំងអស់គ្នាឲ្យគ្នាយើងឈរទៅនេះមកយើងលោតជន់លើក្បាលអីចឹងណាតោះឥឡូវអាប៉ែអាចនេះឈរអីយ៉ាយើងលោតទៅអីអីខខខខខសម័យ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 តែឥឡូវយើងលោតម្ដងទៀតចុយចុយចុយអាប៉ែនេះឈ្មោះលយឈ្មោះអាចអាយ៉ាយ៉ាយ៉ាលោតបានមែនតើគ្នាយើងតើឥឡូវលោតទៅក្រោមចុយទៅបានមែនតើចាំមើលចង់ដឹងទៅវាដល់ដីហើយតើវ៉ាយតើវ៉ាយជុំដល់ដីដឹងដល់ដីលយប្រយដើររើសកំភ្លើងបានមុនគេប្រយចុយមកលយប្រយមើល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 ចូលប៉ុណ្ណេះអេមស្រែមអេមស្រែមហើយយ៉ាអនទីសល់4ទីអីសល់4វិច្រឡំតើឥឡូវយើងចុយហួសដីហឺចយហ្គេមដូចអាចអញខំធ្វើតាមអើយមកលើយន្តហោះដែរហ្នឹងហ្នឹងហើយហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរបើគ្នាយើងអ្នកដែលមើលដល់កន្លែងទៅនេះគ្នាយើងកុំភ្លេចចុច sub ឲ្យខ្ញុំម្នាក់មួយផង bye bye.